Gagner l'Occidente Australie dans la situation ban qui a centré pour tout le tour ban Vietnam. Aaron Suisday bon on pi kiam kmai simple life but me him jung ni ye trap bon on pi gagne kha kha no kum te o sali der bon on twa hai bon on nang ai som sit kiro ka ban ti a chen trai no kum te o sali ba no kum te o sali gagne ye min cha bon on da ai jeung ai som sit kiro ka ban ti a chen trai ta thai ni kiam jung no jong ta 3-4 mok te mo pa bon on hai 3-4 mok ning ជាការងារស្រួលបំផុតដែលយើងអាចសង្ឃឹមថាពួកយើងអាចធ្វើបានមិនបាច់ចាំបាច់ត្រូវការភាសាអង់គ្លេសអីប៉ុន្មាននោះបាទនៅក្នុងប្រទេសអូស្ត្រាលីគេធ្វើការតែក៏គេនៅតែចង់បានអ្នកដែលធ្វើការពីប្រទេសក្រៅក្រៅដែលដូចជាប្រទេសពិសេសគឺប្រទេសហ្វីលីពីនហើយនិង NBA តែម្ដងដែលខ្ញុំតែងតែឃើញគេមកធ្វើការគេពិសេសនឹងគេនៅក្នុងតដៃណោគេហៅថាខាងខែខែរ៉ានឹងតែម្ដងបាទបាទខែរ៉ាវាមានច្រើនមុខបងប្អូននៅប្រទេសគេគេបែងចែកចេញជាច្រើនមុខណាស់នៅក្នុងប្រទេសអូស្ត្រាលីតែថ្ងៃនេះខ្ញុំចង់យក4មុខបកប្រាប់បងប្អូនថាការងារដែលយើងអាចសុំសិទ្ធិជួបកូនបាននៅក្នុងប្រទេសអូស្ត្រាលីគឺទី1បាទគឺការងារប្រមើលចាស់ចាស់មកចាស់ជ្រាចាស់ជ្រានៅសំនេះវាមិនដូចចាស់ជ្រាដូចនៅស្រុកខ្មែរយើងទេមានកូនមានចៅនៅចាំធ្វើចាស់ជ្រាស្រុកនេះគេពេលណាដែលគាត់ជ្រាហើយគឺកូនចៅតែងតែយកទៅដាក់នៅកន្លែងគេហៅថានៅ Nursing Home ព្រោះកូនចៅគេមិនអាចមើលថែរក្សាគាត់បានមកពីគេជាប់ទៅធ្វើការងារដូច្នេះហើយគេយកពួកពុកម្ដាយផងគេនឹងយកទៅដាក់នៅក្នុងទី Nursing Home ដើម្បីឲ្យគេមានគេអ្នកថែរក្សាជំនួសវិញហើយនៅក្នុងនៅ Nursing Home ក្រៃគេនឹងគឺគេមានពេទ្យមានអីសាប់ដើម្បីឲ្យថ្នាំដកៅអីទៅលើគាត់អញ្ចឹងវាស្រួលជាងយើងមើលពួកគាត់នៅផ្ទះហើយពួកគាត់ដេកនៅទីនោះញ៉ាំនៅទីនោះហើយធ្វើអីធ្វើអីនៅទីនោះហើយកូនចៅគេទៅសួរសុខទុក្ខគាត់ក្នុងមួយអាទិត្យម្ដងតែប៉ុណ្ណោះនៅពេលថ្ងៃចុងអាទិត្យនឹងតែម្ដងបាទហើយទី2គឺបាទមើលហើយអ្នកពិការបងប្អូនអ្នកពិការសពនេះបើក៏គេមានអ្នកថែរក្សាដែរពួកគេមានអ្នកមុតទឹកឲ្យមានអ្នកធ្វើស្អីស្អីឲ្យដែររត់គេជួលមកឲ្យបើធ្វើនៅតាមផ្ទះបាទពេលណាយើងមានបងប្អូនកូនចៅអីពិការនៅក្នុងផ្ទះគឺបើយើងមិនអាចធ្វើបានយើងអាចសុំឲ្យគាត់ថែពិការជួយឲ្យគេមកមើលថែរក្សានៅតាមផ្ទះផងយើងដូចជាមួយទឹកលើដេកកញ្ចក់បាយស្អីស្អីអស់ហ្នឹងដែលជួនកាលដូចថាមានយើងម៉ែអូចិនចាស់ចាស់មានកូនពិការអីយើងមិនអាចលើពួកគាត់អីមួយទឹកវាក៏នៅធ្វើអ្វីៗបានដូចជាទៅបង្គន់ទៅអីនឹងបានយើងហើយមានសិទ្ធិសុំអោយអ្នកធ្វើការរត់គេមកជួយគេនឹងមកជួយយើងរាល់ថ្ងៃមានពេលម៉ោងកំណត់ដែលគេដាក់ឲ្យយើងហើយទី3គឺគេហៅថា Child Care បងប្អូនមើលកូនក្មេងបាទកន្លែងមើលកូនក្មេងព្រោះនៅសប្តាហ៍មកអូទៅធ្វើការរៀងខ្លួនគឺបើកាលណាគេមានកូនតូចតែមិនអាចនៅផ្ទះ
ខ្លួនឯងបានគេតែងតែយកទៅដាក់គេហៅថា child care មានគេអ្នកមើលថែរក្សាឲ្យបាយទឹកឲ្យហ្វេដូណែពីដូអីឲ្យវានឹងនៅពេលដែលម៉ែឪកំពុងទៅធ្វើការបើគេយកទៅដាក់ child care ទៅមានគេអ្នកមើលឲ្យយើងបើប៉ុន្តែយើងត្រូវចេញលុយឥឡូវនេះគឺឆាខៀនគឺកំពុងពេញនិយមហើយហើយថៃទៀតដូច្នេះនៅក្នុងប្រទេសអូស្ត្រាលីបើសិនជាយើងមានកូនទុយហើយយើងមានម៉ែឪចាស់ចាស់អោយម៉ែឪមើលគឺល្អជាងយកទៅដាក់នៅឆាខៀនព្រោះអីទីអាចទូលុយដែរហើយអីវ៉ាជួយក៏ពិតមែនក៏ប៉ុន្តែនៅតែថ្លៃចឹងឯងបើសិនជាយើងធ្វើការល្មមមចំណូលល្មមមគឺបើសិនជាយកទៅដាក់នៅឆាខៀននឹងគឺបានតែរកលុយឲ្យឆាខៀននឹងឯងអត់មានអត់ចំណេញទេបាទហើយមួយវិញទៀតគឺគេហៅថានៅស៊ីនមហុននៅស៊ីនអីឡូវនៅក្នុងប្រទេសអូស្ត្រាលីគឺគេកំពុងតែកៅការខ្លាំងនៅស៊ីនគឺគេបើគេធ្វើតាការតាមគឺពិសេសហ្នឹងគេគេធ្វើនៅមន្ទីរពេទ្យធំធំមន្ទីរពេទ្យធំធំនៅតាមរដ្ឋគេរៀងរៀងខ្លួនហើយនៅក្នុងមន្ទីរពេទ្យមួយមួយនៅស្រុកនេះបងប្អូនដឹងសាបហើយមានមន្ទីរពេទ្យដូចស្រុកខ្មែរយើងទេខ្ញុំបីខ្នែក្នុងមួយវត្តមួយវត្តគឺប្រពន្ធមន្ទីរពេទ្យធំធំមន្ទីរពេទ្យគេហ្នឹងគឺក្នុងមន្ទីរពេទ្យហ្នឹងគឺមានបាទនៅស៊ីងហ្នឹងធ្វើអ្នកធ្វើការនៅធ្វើការដល់ទៅរាប់មួយអ្នកឯណោះគឺហេតុអីបានជាច្រើនណាស់មកពីគេធ្វើការអត់ឈប់ទេទាំងយប់ទាំងថ្ងៃដូរនេះ3វេនវិលជុំអត់មានពេលសម្រាប់ទេមកថាថ្ងៃសប់មិនថាថ្ងៃសៅមិនថាថ្ងៃទឹកទេគឺគេធ្វើការ7ថ្ងៃក្នុងមួយទឹក24ម៉ោង7ថ្ងៃមួយទឹកទាំងដងដូច្នេះហើយវត្តវាត្រូវការខ្លាំងណាស់ព្រោះនៅស៊ីននេះគឺចាំបាច់គឺក្រសួងសុខភាពនៅប្រទេសគេគឺគេយកចិត្តទុកដាក់ខ្លាំងណាស់បងប្អូនដូច្នេះហើយទៅរត់នៅស្រុកនេះវាត្រូវការមនុស្សណាដែលយឺគេចូលចិត្តធ្វើការខាងអស់នឹងតែនៅមានការងារជាច្រើនទៀតដែរបងប្អូនតែសុំចិត្តជួយកូនបានដែរតែការងារទាំងអស់នោះគឺគេត្រូវការភាសាអង់គ្លេសឲ្យស្ទាត់ដូចតែភាសាកំណើតរបស់យើងទៅបានបើសិនជាបងប្អូនណាចង់ដឹងចង់លេងពីថាតើការងារអ្វីខ្លះទៀតដែលសុំចិត្តជួយកូនបានសុំcommon no can grow ខ្ញុំនឹងធ្វើ video បែបបងអូននៅភាគការទៀតតែឥឡូវនេះខ្ញុំសូមនិយាយតែជួចជួចប៉ុណ្ណឹងបានហើយព្រោះការងារទាំងអស់នេះគេមិនសូវចាំបាច់ទៅការភាសាអង់គ្លេសអីប៉ុន្មានទេយើងគ្រាន់តែមករៀនបន្តិចបន្តួចហើយនឹងធ្វើតាមច្បាប់ផែនគេទៅយើងអាចធ្វើបានហើយនឹងត្រូវការចេះភាសាអង់គ្លេសតិចតួចដែរមិនថាឲ្យយើងបត់សោះទេព្រោះនៅសុខគេនិយាយភាសាអង់គ្លេសគេអត់មាននិយាយភាសាអីក្រៅពីភាសានឹងទេហើយនៅប្រទេសអូស្ត្រាលីសព្វថ្ងៃគឺអ្នកដែលមកធ្វើការភាគច្រើននៅតាមដែលខ្ញុំកន្លែងខ្ញុំនិយាយមិញគឺភាគច្រើនមកពីប្រទេសហ្វីលីពីនហើយនិងប្រទេសឥណ្ឌាព្រោះអីព្រោះការងារទាំងអស់នេះគេមកគេធ្វើហើយបាន4ឆ្នាំ
que son sitio gano, pute osali do ikim, nigi, bi kandam, jantai, chamaik mai yung wing, to bay no ti nikanai, ok yung, munsau dai koi nam yin nai tai, mui mui de, ai bo nigi bi, mai yung, mo bi suk mai, mutu ga no ti nikin, ki kyung, mun nai chu pute ador de sok yung, mun dung ta, irung, away dai, ban chia kmai yung, mun dai, mo tu ga, no ti nik ba ha chia, mo bi, lo ta pi ba yung, hay nang lo ta pi ba osali, riêng mun te tuong kne, bi prai gang yen nang, doi no, ប្រទេសគេទោះអីនៅប្រទេសនេះបើសិនជាគេមកហើយគេឲ្យយើងធានាមួយរយភាគរយឲ្យពួកយើងត្រឡប់ទៅសុខមួយវិញតែចំណាយនេះមករស់នៅទីនេះទីនេះមិនសុបាយដូចសុខកំណើតភិនយើងទេក៏ប៉ុន្តែអ្នកដែលមករស់នៅទីនេះមកនៅហើយ มันจองตัววันเดย์ร้านใต้หนูจะงอมเลือกครวนบุชนะให้มาสังเกตว่าทาปิบาทมันทำเนียรับวงโยปูอ้อนนำตัววันเดย์เกนั่งมันทวนเลือกการติกะอ้อยปูยังหมกทวนกะหนูสกเกนี่เตะตัวหนูสกเกนี่ก็มีจุนคลาคือหมอปีสบยุนสกมาเยิ้งก็มีได้หมกเลือกครวนดำใบสมอมหนูตีนี่ให้เอวเนี่ยตีนี่ ពិបាកនឹងលក្ខណៈរបស់ហ៊ុនមានន័យថាយើងធ្វើអ្វីក៏រត់គេដឹងដែរបើសិនជាយើងលក្ខណៈនៅទីនេះសូម្បីតែដើរផ្សារក៏យើងមិនហ៊ានដើរសូម្បីតែឈឺក៏មិនហ៊ានទៅពាក់ដែរវាអញ្ចឹងវាពិបាកនឹងលក្ខណៈណាស់តែនៅតែមានអ្នកចង់មកនៅលក្ខណៈចាទៀតបើអញ្ចឹងខ្ញុំមិនបាច់និយាយអ្វីវាឆ្ងាយទេវីដេអូនេះសន្មតថា มันจบแต่จำเลยจบบทสัญญาบอกว่าจังเอาเขียงเทอร์วีดีโอในยี่ขึ้นไว้เด็กสมคำมันการกล้ามเอาเขียงหนึ่งเทอร์วีดีโอสไลปีเรื่องการเหี้ยไว้ค่ะที่ได้สมสิทธิ์จวกกับบ้านเป็นเราเมียนจันทร์เทียบบ้านจังออกคุณจันทร์ไอ้บ้าจะไม่เบียบ้าบ้า